Ba sông group tu sân ekichon kana pini kyom kompong tai satat no kanong wat phnom han chay, dai kanong srok kompong sim kat kompong jam. Hoi ba tam ka pro chum kodo chi kap sop side and bay tup scat nai chung ngu covid dop rambuan kanong oka kodo chi kanong om long pip chum bunny. Ku ba tam ka luk lang ro bo luk srai so pet dai chia protein munti tomakan and sasna kat kompong jam luk ban ban chia prap btv pong nai ta. Chèl có đôi chi mía tha mật sân sầm rạp vua cầm đá đầm bay thưa chẳng ná cứ nập pe đẻ put bộ đất sát có đôi chi bom hôm chưa bờ rót mà thưa bon mà cắn bần ta mình đa vót nó cứ ao cà pia từ lơ pành hà sọc so phep cứ đầm bay tụp cắt chủng ngư covid đập rầm buồn ao ở vây căn tại vì sai nắng sôm đáp bè sang lấy cá bè say lạ sang vô bộ tăng chế bè ri chi gần nã chặt phá ព្រះនិកមនីមេគុណខេត្តកំពង់ចាមដែលមានសង្ឃដីកាដោយតទៅបញ្ហាកូវីដនេះគឺសម្រាប់ខេត្តកំពង់ចាមគឺខ្ញុំកូនអាត្មាភិបបានផ្សព្វផ្សាយទៅតាមប្រក្រូនុគុណក៏បានផ្សព្វផ្សាយទៅតាមប្រជាដីកាដើម្បីរោគវិធីទប់ស្កាត់នៅការរីករាលដាលរបស់កូវីដ19នេះ ពួកអីកូវីដនេះគឺវាអត់ផ្លិចយើងទេណាអញ្ចឹងដូចសុភាសិតបុរាណលោកថាជួងមិនផ្លិចកុកទេប៉ុន្តែកុកគឺផ្លិចជួងអញ្ចឹងយើងទាំងអស់គ្នាក្នុងនាមជាប្រជាពលរដ្ឋដូចជាពុទ្ធបរិស័ទត្រូវតែមានការប្រុងប្រយ័ត្នពួកអីពេលប្រជុំបិណ្ឌនេះគឺនៅក្នុងអន្តរការកូវីដ ចឹងសូមពីនៅឲ្យព្រះអង្គវិចារតិកាដើម្បីជួយទប់ស្កាត់ណាពេលពុទ្ធបរិស័ទញាតិញោមមកទៅមានចែលមានកុលដើម្បីលាងដៃហើយការពាក់ម៉ាស់ជាដើម
ដែលជាការមកប្រគេនជាចហាន់ព្រះសង្ឃបង្សកូលអីចឹងចឹងត្រូវជាជួយការពារតអស់គ្នាណាបាទមិនត្រឹមតែប៉ុណ្ណោះគេនៅតាមបណ្ដាវត្តជាមួយចំនួនដែលមានលទ្ធភាពក៏ដូចជាមានធនធានក្នុងការរួមគ្នាទប់ស្កាត់ជំងឺកូវីដ-19 ហ្នឹងតាមបណ្ដាវត្តមួយចំនួនក៏មានការរៀបចំនៅម៉ាស៊ីនដើម្បីធ្វើការសម្លាប់មេរោគជាពិសេសគឺម៉ាស៊ីននៅដូចជាការបាញ់អាល់កុលក៏ដូចជា ឧបករណ៍ដើម្បីវាស់នៅកម្ដៅនៅពេលដែលពុទ្ធបរិស័ទនឹងគឺអញ្ជើញមកកាន់តាមបណ្ដាវត្តក៏ដូចជាមកកាន់បិណ្ឌនៅតាមស្រុកកំណើតជាដើមហើយអ្វីកាន់តែពិសេសនោះក៏សូមអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋជាពិសេសគឺពុទ្ធបរិស័ទដែលមកធ្វើបុណ្យក៏ដូចជាមកកាន់បិណ្ឌនៅក្នុងអំឡុងពេលថ្ងៃភ្ជុំបិណ្ឌនឹងធ្វើយ៉ាងណារួមគ្នា គោរពទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលដោយអនាម័យខ្លួនប្រាណក៏ដូចជាការសម្អាតនៅបរិស្ថានជាពិសេសហ្នឹងគឺសម្អាតនៅអនាម័យឲ្យបានខ្ជាប់ខ្ជួនទៅតាមការណែនាំរបស់ក្រសួងហើយអ្វីកាន់តែចូលរួមក៏ដូចជាការអំពាវនាវនោះគឺសូមឲ្យបងប្អូនពុទ្ធបរិស័ទក៏ដូចជាបងប្អូនប្រជាពលរដ្ឋហ្នឹងរួមគ្នាធ្វើយ៉ាងណាគឺសម្អាតនៅបរិស្ថាន ជុំវិញក៏ដូចជាការអនាម័យទៅតាមការណែនាំរបស់ក្រសួងដើម្បីឲ្យតាមបណ្ដាវត្តក៏ដូចជានៅតាមកន្លែងដែលពុទ្ធបរិស័ទទៅធ្វើបុណ្យហ្នឹងឲ្យមានទេសភាពក៏ដូចជាមានកន្លែងកាន់តែស្អាតក៏ជាកន្លែងដែលសក្ការៈហើយមានបរិស្ថានស្អាតពោពេញទៅដោយមានថាខ្យល់អាកាសបរិសុទ្ធផងដែរជាក់ស្ដែងដូចនៅក្នុងវត្តហាន់ជ័យនេះគឺមានរមណីយដ្ឋានផងក៏ដូចជាមានការស្រូបយកនៅខ្យល់អាកាសបរិសុទ្ធនៅតាមបណ្ដោយដងទន្លេមេគង្គផង ខ្ញុំបាទថងសិហាធ្វើសេរីការពីលើភ្នំហាន់ជ័យក្នុងស្រុកកំពង់សៀមខេត្តកំពង់ចាមសូមជម្រាបលា